សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមានមកហូបពិសេសទៀតហើយគឺស្លប្រហែលទំពាំងអញ្ចឹងយើងមានដូចជាត្រីក្តាប់អលឹកទំពាំងគ្រឿងផ្សំដូចជាត្រួយម្ទេសស្លឹកងប់ផ្សិតម្ជុលហើយស្លឹកស្ក្រៃដែលយើងបុកជាមួយគ្រឿងអញ្ចឹងបងប្អូនទស្សនាទាំងអស់គ្នាជាមួយខ្ញុំ